និងខ្ញុំຜູ້ចារ្យនេះសូមជម្រាបសួរព្រឹត្តនេះនេះខ្ញុំសូមបង្ហាញជូនពីបបិសារបស់នាងខ្ញុំផ្ទាល់ក្នុងការដាក់ពាក្យធ្វើការតាមសាអេលិចត្រូនិកចានេះគឺជា CV និង Cover Letter របស់នាងខ្ញុំជា CV Cover Letter ចាស់គឺតាំងពីឆ្នាំ2010កាលនោះគឺនាងខ្ញុំរៀបចំ CV និង Cover Letter នេះដើម្បីដាក់ពាក្យចូលធ្វើការនៅធនេសនាវដីមួយក្នុងប្រទេសកម្ពុជាដែលទៅតាំងតែនៅបើកថ្មីចាជាដំបងនាងខ្ញុំរៀប CV ខោនឹង cover letter នៅក្នុង Microsoft Word បន្ទាប់មកអ្នកខ្ញុំ save ជា PDF ហើយដាក់ឈ្មោះថាភូចរិយា resume ហើយដើម្បីបានជាដាក់ដូចនេះទី1នេះគឺជាអង្គការផ្លូវការដែលត្រូវបញ្ជូនទៅការស្ថាប័នកາງលាដូច្នេះត្រូវដាក់ឈ្មោះអង្គការឲ្យបានត្រឹមត្រូវនិងមានរបៀបដើម្បីឲ្យខាងអ្នកទទួលងាយយល់និងស្គាល់អង្គការ នឹងនៅពេលដែលពួកគាត់ដោនឡូតចេញមកគឺស្រួលរកទីទីវាជាការបង្ហាញពីរបៀបរបបការងាររបស់ខ្លួនយើងដែលជាអ្នកផ្ញើនៅពេលដែលយើងផ្ញើឯកសារដែលដាក់ឈ្មោះមិនច្បាស់លាស់ឬក៏គ្មានឈ្មោះនោះបញ្ជាក់ឲ្យឃើញថាយើងជាមនុស្សខ្ជិលខ្ជិលគ្មានការយកចិត្តទុកដាក់ហើយចំណុចនេះយើងប្រហែលជាអាចនឹងធ្លាក់ដល់ស្វ័យប្រវត្តិមិនជាប់សំបីតា shortlist មូលហេតុនោះគឺថាប្រសិនបាទដាក់តែឈ្មោះទៅទេក៏មិនជាប់ដែរព្រោះខាងគេអាចនឹងមើលមិនយល់ថាឯកសារដែលឈ្មោះភូជាអធិការហ្នឹងមានន័យថាម៉េចដូច្នេះហើយតើនិងខ្ញុំបញ្ tham ពី resume ពីខាងក្រោយឈ្មោះដើម្បីបញ្ជាក់ថាឯកសារនេះជា CV និង cover letter ដែលសម្រាប់ដាក់ពីធ្វើការចាបន្ទាប់ពីៀបចំរួចហើយនិងខ្ញុំបើសារ electronic នៅត្រង់ពីធួគឺ ជាកន្លែងសម្រាប់ដាក់សារអេឡិចត្រូនិចរបស់ខាស្ថាប័នដែលត្រូវផ្ញើ CV និង Cover Letter ទៅប៉ុន្តែនាងខ្ញុំអត់ទាន់ដាក់ទេគឺចាំតរតែនាងខ្ញុំទៅសរសេរសារឲ្យសិនទើបដាក់ព្រោះនាងខ្ញុំខ្លាចថាពេលដែលនាងខ្ញុំក comp តែទៅសរសេរសារមិនទាន់ចប់សັບតែច្រឡំចុចពាក្យផ្ញើនោះប្រកាត់ជាវិវរមិនខានអញ្ចឹងគឺនាងខ្ញុំដាក់ subject មុនចាសັບ ject បើសិនជាបកប្រាជាភាសាខ្មែរមានន័យថាកម្មវត្ថុ ឬអាចហៅថាចំណងជើងក៏បានដែរនេះខ្ញុំសរសេរចូលក្នុងសັບជិកថា apply for associated editor and reporter ចា associated editor and reporter គឺជាមុខតំណែងមុខតំណែងដែលនាងខ្ញុំបំរងនឹងដាក់ពាក្យធ្វើការហើយគោលជាមុខតំណែងដែលគេប្រកាសរកនៅក្នុងដំណឹងជ្រើសរើសបុគ្គលិកដែរកន្លែងសັບជិកនៅក្នុងសានេះជាចំណុចសំខាន់មួយ បស្សនបលកដាក់ចំណងជើងដែលមិនត្រឹមត្រូវនោះសាររបស់លោកអ្នកនឹងត្រូវបានកែបោះបងមុននឹងបើកមើលហេតុដូច្នេះសូមយកចិត្តទុកដាក់មែនតែនត្រង់ចំណុចនេះបន្ទាប់ពីដាក់សັບចេចរួចនាងខ្ញុំចូលសរសេរសា Dear sir or madam I am ភូចារិយាចាសស៊ីឈ្មោះខ្លួនឯងដើម្បីបញ្ជាក់ I would like to apply for a position of associate editor and reporter add your company according to the advertisement on ច <mys> ាំបន្ទាប់ពី on នេះគឺសម្រាប់ដាក់ប្រភពដំណើរការងារឧទាហរណ៍ដូចជា 계ហតុពព័ការងារណាមួយឬក៏សេចក្តីប្រកាសស្វែងរកបុគ្គលិកលើផ្ទាំងព័ត៌មានសកលវិទ្យាល័យឬក៏តាមរយៈមិត្តភក្តិចាសជារបៀបរបបលោកអ្នកគួរតែដាក់ប្រភពតាមបីជាព័ត៌មានដល់ការស្ថាប័នផងនិងដើម្បីជាការបង្ហាញពីបុគ្គលិកលក្ខណៈតរខ្លួនរបស់លោកអ្នកថាជាមនុស្សមត់ចត់និងច្បាស់លាស់ផង ដែលចំណុចនេះក៏អាចជួយបន្ថែមបន្ទុករបស់លោកអ្នកនៅក្នុងចិត្តរបស់គណៈកម្មការវាតម្លៃនិងជ្រើសរើសបុគ្គលិករបស់ស្ថាប័ននោះផងដែរចា៎រួចហៅទៅសេតបន្តទៀត I have attached my CV and cover letter for your reference I would like to thanks for your consideration and i am waiting to hear from you your faithfully heptop not ដាក់ឈ្មោះពេញភូចរិយា yes គឺជាឈ្មោះរបស់នាងខ្ញុំ ចា៎ភ្ជាប់ហើយនឹងខ្ញុំអាប់ឡូត CV និង cover letter របស់នឹងខ្ញុំចូលទៅបន្ទាប់មកនឹងខ្ញុំអានពី៣ដងសិនកាយឡូមានខុសអកការៈវិរុទ្ធឬក៏មានពាក្យពេចន៍ណាមួយដែលមិនសូវទំនងទៅកាយស្រួលចេញបន្ទាប់ពីពិនិត្យថាត្រឹមត្រូវហើយ នៅក្នុងខ្ញុំបញ្ចូលសារអេឡិចត្រូនិចរបស់ស្ថាប័នទៅក្នុងធូចាសសារអេឡិចត្រូនិចនេះគឺរបបាននៅក្នុងសេចក្តីប្រកាសរបបុគ្គលិកដែលភ្នាក់ច្រើនដាក់នៅវគ្គបញ្ចប់នៅសេចក្តីប្រកាសក្នុងធូនេះដែរនឹងខ្ញុំដាក់តែសារអេឡិចត្រូនិចមួយទេហើយនឹងខ្ញុំក៏អត់មាន CC ឬក៏ BCC ដែរចាសទៀងផ្ទាត់សិនទៀងផ្ទាត់សារអេឡិចត្រូនិចនៅក្នុងធូជាមួយនឹងសារអេឡិចត្រូនិចនៅក្នុងសេចក្តីប្រកាសរបបុគ្គលិកពេលឃើញតែត្រឹមត្រូវហើយទៅចុចផ្ញើ មុននឹងបចប់នាងខ្ញុំសូមជួនចំណេចដែលលោកអ្នកគួរកត់ចំណាំទី1ជាទូទៅ CV និង cover letter ត្រូវដាក់ក្នុងឯកសារតែមួយមិនអាចធ្វើជាឯកសារពីរដាច់ដឡែកពីគ្នានោះទេទី2បើសិនជានៅបរទេសគេដាក់ cover letter មុន CV ប៉ុន្តែនៅកម្ពុជាយើងគឺនិយមដាក់ CV មុនក្នុងករណីនេះបើសិនជាឲ្យនាងខ្ញុំផ្ដល់យោបល់នាងខ្ញុំនឹងប្រោថាលោកអ្នកគួរតែដាក់ CV mon cover letter ដើម្បីឲ្យស្របតាមកំឡងនិងបែបបត់សង្គមកាងារនៅក្នុងប្រទេសយើងចាហើយទី3ការផ្ញើ CV និង cover letter តាមសាអេលក្រូនិកត្រូវតែផ្ញើជា PDF มันអាចផ្ញើជា Word ឬក៏ ፋ ររូបភាពដូចជា JPG ឬក៏ PNG ឡើយទី4ទី3ជាការដាក់ពាក្យតាមសាអេលក្រូនិកมันតម្រូវឲ្យទៅដល់កន្លែង តែក៏ត្រូវតែមានរបៀបរបបនិងគោលម៉ោងការងាររបស់ខាងស្ថាប័ននោះដែរដូច្នេះសូមលោកអ្នកផ្ញើនៅក្នុងចន្លោះម៉ោងធ្វើការទេព្រឹកចន្លោះពីម៉ោង10ដល់ម៉ោង11និងពេលរសៀលចន្លោះពីម៉ោង2កន្លះដល់3ចា៎នេះគឺជាពេលវេលាដែលសមរម្យសម្រាប់ការផ្ញើសារជាពិសេសគឺ CV និង Cover Letter សម្រាប់តាពាក្យធ្វើការត្រូវពីម៉ោងក៏ត្រូវកាត់ពីថ្ងៃដែរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ លោកអ្នករើសយកថ្ងៃណាក៏បានសុំតែកុំផ្ញានៅថ្ងៃសៅរ៍ឬថ្ងៃអាទិត្យចាជាថ្ងៃឈប់សម្រាកណាលើកលែងតកាលបដិឆេទផុតកំណត់ទៅធួពាកនៅថ្ងៃសៅរ៍ឲ្យលោកអ្នកទៅទៅដឹងនៅថ្ងៃផុតកំណត់នោះតែម្ដងអញ្ចឹងលោកអ្នកផ្ញើចោះតែសូមមើលមកផងតាតាហូរមកឬទួលឲ្យទៅនៅ ចា៎អរគុណនឹងនាងខ្ញុំចាំបង្ហាញជូនគឺមានតែប៉ុណ្្នឹងទេបើសិនជាលោកអ្នកត្រូវការគំរូអត្តបទខ្សែអេឡិចត្រូនិចសម្រាប់ផ្ញាសាដាក់ពាក្យធ្វើការជាភាសាអង់គ្លេសនេះលោកអ្នកអាចចូលទៅតាម link នៅក្នុង description បានហើយនឹងសូមមេត្តាកាយសំរួលទៅតាមតម្រូវការជាក់ស្ដែងរបស់លោកអ្នកផងចា៎សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តដែលបានតាមដាននិងគ្រប់គ្រង channel របស់នាងខ្ញុំនាងខ្ញុំសូមអភ័យទោសរកកំហុសឆ្គងទាំងឡាយដែលមាននៅក្នុង video នេះ សម្រាប់ពេលនេះនាងខ្ញុំភូចារីយ៉ាសូមជម្រាបលាជួបគ្នាវីដេអូក្រោយ